សួស្តីអ្នកនរគ្នាជាមួយខ្ញុំបាទ Denzo V ហើយអ្នកនរគ្នាជួបជាមួយខ្ញុំបាទ Denzo V បាទនេះគឺជាភ្ញៀវកិត្តិយសនៅក្នុងវីដេអូថ្មីរបស់ខ្ញុំហើយវីដេអូមួយនេះគឺខ្ញុំផ្ដោតសំខាន់លើការថតរូប style រលយយើងដឹងហើយនៅ Visa គឺមានតែ Denzo ដែលថាថតរូបចេញមកតែសិនជាងគេអញ្ចឹងខ្ញុំឲ្យ Denzo មកនេះទីមួយធ្វើជា model ខ្ញុំទីពីរធ្វើ cameraman ហើយយើងនឹងរកទីតាំងស្អាតៗនិង style លយៗប្រាប់អ្នកនរគ្នាតែសំខាន់អ្នកនរគ្នាប្រកាសឆ្ងល់ជំលើកនេះអត់ឃើញម៉ាយឲ្យកាន់អីគេនេះកាន់អីគេនេះOppo ហ្នឹងនៅក្នុងដៃនេះគឺ Oppo Reno 7 series នៅក្នុងដៃ Denzo គឺ Oppo Reno 7របស់ខ្ញុំ Oppo Reno 7C 5G ស្អាតខ្លាំងមែនតើអ្នកនរគ្នាអញ្ចឹងថ្ងៃនេះយើងយកវាធ្វើជាម៉ៃ record សំឡេងផងធ្វើជាកាមេរ៉ាផងហើយចង់ដឹងថាលយប៉ុណ្ណាហើយមូលហេតុអ្នកនរគ្នាគួរតែជ្រើសយកវាជាទូរស័ព្ទព្រោះវាថតរូបដឹងតែញ៉ាំតែទៅមើលពួកខ្ញុំតោះឥឡូវយើងគួរតែថតនៅណាដឹងទេ តែនោះក៏បានដែរឡៃនោះមាន graffiti កោះអូខេឥឡូវយើងឃើញកន្លែងថតរូបដំបូងគេ Denzo ស្រឡាញ់នេះសិតតែ graffiti cool មែនតើអ្នកនរគ្នាអញ្ចឹងខ្ញុំបាទនឹងធ្វើជាកាមេរ៉ាមែន Denzo ធ្វើជា model ហើយខ្ញុំនឹងប្រើ Oppo Reno 7ដើម្បីធ្វើជាកាមេរ៉ាថតរូបឥឡូវបណ្ដាញកាច់ style មកស្រឡាញ់ហើយបងនឹងប្រើវាជាកាមេរ៉ាតោះអ្នកនរគ្នាចឹងដំបូងយើងថត blue tick មកក្លឹបមួយយើង portrait ម្ដងនេះមក portrait ដែរតែនេះគឺ portrait អូខេអ្នកនរគ្នាមិញបានឃើញរូបថតអាសាដែលខ្ញុំថតឲ្យ Denzo ដោយប្រើ Oppo Reno 7តែបន្តិចទៀតខ្ញុំឲ្យ Denzo ថតឲ្យខ្ញុំធ្វើ model ម្ដងហើយ Denzo នឹងប្រើប្រាស់ Oppo Reno 7Z 5G ក្នុងការថតរូបឥឡូវមួយទៀតអ្នកនរគ្នាគឺ Oppo Reno 7 series របស់យើងគឺមាន super volt fast charge រហូតដល់33 W ហើយយើងអាចសាកថ្ម 100% ឲ្យពេញហ្មងត្រឹមតែរយៈពេល1ម៉ោងតែប៉ុណ្ណោះ